លោកជំទាវលឹមហួនកងណែមអញ្ញាធោដែនដីនិងប្រជាពលរដ្ឋប្រារព្ធពិធីបុណ្យភូមិដោយឧទិដ្ឋជួនបុព្វការីជនដែលពលពលបានសំឡាប់នៅបរិវេណទីលានវាលពិឃាតភូមិថ្ណល់កែងស្រុកអរងើខេត្តត្បូងឃ្មុំ ដើម្បីសំដែងនឹងការដឹងគុណចម្ពោះឋានៈដឹកនាំគ្រប់លំដាប់ឋានៈនឹងបុពការីជនទាំងឡាយដែលបានពលីជីវិតក្នុងសម័យសង្គ្រាមនៃបអនប្រឡាយពូចសាសពលពត3ឆ្នាំ8ខែនិង20ថ្ងៃលោកជំទាវលំហ័នកងណែមនិងក្រុមគ្រួសារបានកសាងចាក់ដីមួយកន្លែងនៅបរិវេណទីលានវាព िख ាតស្ថិតនៅក្នុងភូមិថ្នល់កែងខំប្រាធស្រុកអរងអើខេត្តត្បូងឃុំដើម្បីតម្កល់ធៀតដែលពួកវាបានសំឡាប់ចោលក្នុងតំបន់នេះអស់ជាង30,000នាក់ ហើយក្នុងនោះក៏មានប្អូនស្រីរបស់លោកជំទាវឈ្មោះខីលឹមហៀងមួយរូបផងដែរសូមជម្រាបថានាងពេលកន្លងទៅជាពិសេសរៀងរាល់រោលឆ្នាំលោកជំទាវលឹមហွန်កងណែមនិងក្រុមគ្រួសាររួមជាមួយអញ្ញាធរដែនដីមូលដ្ឋាននិងប្រជាពលរដ្ឋតែងតែប្រមូលផ្តុំគ្នាប្រារព្ធពិធីបុណ្យដើម្បីអุทิศកុសលផលបុណ្យជូនដល់ប្អូនស្រី នឹងជិ��្តតបស្នងសងគុណតដល់បុព្វការីជនក៏ដូចជាឌូវិញ្ញណខណ្ឌប្រជាពរដ្ឋស្រលូតត្រង់ដែលបានស្លាប់បាត់បង់ជីវិតដោយសារបអនប្រឡាយពូចសាសពលពតយ៉ាងអាណោចអាធមនឹងសាហាវប្រិ័យផ្សាយបំផុតតាមសាស័យរស់បានបញ្ជាក់ឲ្យដឹងថា ប្រជាពលរដ្ឋបានបាត់បង់ជីវិតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅប៉រ៉ាវេនទីលានវិលពីខៀតភូមិថ្នល់កែងខេមព្រះធិរនេះគឺជាទីលានដែលពួកវាបានកាប់សម្លាប់មនុស្សយ៉ាងរង្គាលដោយមិនប្រណីដៃក្រោមការដឹកនាំដោយពលពតហើយបានបានសอลតុកនឹងការប្រអត់ប្រាសក្រុមគ្រួសារទុកសោកវេទនីបៃបាក់បដីប្រពន្ធកូនចៅញាតសន្តានហើយរស់នៅគ្មានអាហារហូបចុកគ្រប់ក្រន់ជាដាំ មានប្រសាទនៅក្នុងពិធីបន់ភូមិដើម្បីសុំសេចក្តីសុខក្នុងអធិគសោលជូនដល់ឌូកវិញ្ញាណក្ខន្ធបុព្វការីជនដែលពោតពតបានសំឡាប់នៅបរវេណទីលានវិលពិឃាតភូមិថ្ណល់កែងស្រុកអរងើខេត្តត្បូងឃ្មុំនាថ្ងៃទី7ខែមិនិលឆ្នាំ2023នេះដែរលើកជំទាវលឹមហួនកងណែមក៏បានមានប្រសាទការផ្ដំផ្ញើសាកសួរសុខតុក ពីសម្ដេចសម្ដេចវិបុលស ena ភក្តីសៃឈុំប្រមុខរដ្ឋស្ដេចទីនៃប្រជារាជានាចក្រកម្ពុជាចំពោះបងប្អូនសិត្រីទាំងអស់នៅក្នុងខុមព្រះធិតដែលបានរួមសាមគ្គីគ្នាប្រារព្ធពិធីបុណ្យហើយរស់នៅក្នុងភូមិឃុំមានសុខសវត្ថិភាពក្រោមការដឹកនាំដ៏ត្រឹមត្រូវពីសម្ដេចរិទ្ធរដ្ឋាភិបាលកម្ពុជាគឺសម្ដេចអគ្គមហាស ena បតីដេចជោហ៊ុនសែនលោកជំទាវក៏បានសម្ដែងនឹងការឈឺចាប់ខ្លោចផ្សាកាលពីជីវិតរស់នៅក្នុងសម័យសង្គ្រាមបរទេសឈ្លានពាន ដែលបង្កដោយលោកសេនាប្រមុខលុនណុលដែលបានធ្វើរដ្ឋប្រហារទម្លាក់សម្តេចប្រែនរដំសេហនុក៏បានបង្កទៅជាសង្រ្គាមផ្ទុះឡើងពីឆ្នាំ1970ដល់1975ដោយរងការទម្លាក់ក្របបៃប្រតប្រាស់គ្នាដោយសាតៃយុនហោះអាមេរិកនិងវៀតណាមសេរីធ িউ គីទទួលរងនឹងការទម្លាក់ក្របបៃជីច្រើនក្រប ធ្វើឲ្យប្រជាធិជននៅក្នុងខុមប្រាធិធិបតេយ្យប្រត់ប្រាស់ស្លាប់និងភ័យខ្លាចជាងវេទនាបំផុតទន្ទឹមនឹងនោះបន្តមកទៀតរបបកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយប៉ុលពត ក៏បានកើតឡើងបន្តទៀតដោយពួកវាបានធ្វើទរណកម្មនិងសម្លាប់យ៉ាងប្រិ័យផ្សៃមកលើប្អូនស្រីរបស់គាត់នឹងទៅលើប្រជាពលរដ្ឋស្លូតត្រង់ផ្សេងផ្សេងទៀតប្រមាណជាង30000នាក់នៅលើទីលានវាព िक्त ភូមិថ្ណល់កែងនេះលោកចន្ទឿបានឲ្យដឹងដែរថានីចំនួនពលពតពួកវាបានតាមចាប់គាត់គ្រប់ទីកន្លែងដើម្បីយកមកសម្លាប់ចោលប៉ុន្តែចាប់មិនបានសោះហើយចុងក្រោយក៏បានចាប់ប្អូនស្រីឈ្មោះខីលឹមហៀងទៅធ្វើទរណកម្មយ៉ាងប្រិ័យផ្សៃបំផុតបន្តមកក៏បានយកទៅសម្លាប់ចោល យ៉ាងអាណោ័យឧធម្មបំផុតនៅថ្ងៃទី21ខែកក្កដាឆ្នាំ1978នឹងយុទ្ធជនយុទ្ធនារី8ក្នុងភូមិព្រមទាំងប្រជាពលរដ្ឋជាង30,000នាក់ផ្សេងទៀតជាពិសេសមុននិងសម្លាប់មនុស្សពួកវាបានចាក់ចម្រៀងតាមមេក្រូឮខ្លាំងៗដើម្បីបំភាន់កំឲ្យគេឮសំឡេងស្រែកត្រហយំលោកជំទាវបានគូបញ្ជាក់ថាលុះដល់ឆ្នាំ1979តើបមានកដបប្រជាជនកម្ពុជាបានរំដោះប្រជាជនកម្ពុជាឲ្យរួចផុតពីរបបដសសែនមហាខូខយ ក្នុងនេះថ្ងៃ7មករា1979គឺជាសច្ចធម៌ប្រវត្តិសាស្ត្រដែលมันអាចមានអ្នកណាមកបំភ្លៃបំភ្លឺបំភ្លេចនិងបំផ្លាញបានឡើយលោកចំទឿបន្តថាមកដល់ពេលនេះរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយកិត្តិបណ្ឌិតរបស់សម្តេចឯកឧត្តមហ៊ុនសែនបានខិតខំប្រឹងប្រែងជំនះគ្រប់ឧបសគ្គក្នុងការបង្រួមបង្រួមនិងផ្សះផ្សាជាតិ បន្តអភិវឌ្ឍប្រទេសជាតិពីបាតដៃទៅទេដែលញោមញីដោយสงក្រាមឲ្យប្រែคลายទៅជាមានភាពសម្បូររុងរឿងនិងបន្តធ្វើសមាហរណកម្មប្រកបដោយកិត្តិយសលើឆាកអន្តរជាតិម្យ៉ាងវិញទៀតតាមរយៈយុទ្ធសាស្ត្រឆ្នេះឆ្នេះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានធ្វើឲ្យប្រទេសជាតិយើងទទួលបាននូវសុកសន្តិភាពនិងមានស្ថិរភាពនយោបាយប្រជាពលរដ្ឋរស់នៅមានភាពសុខដុមរមនាប្រកបរបលជីវិតនិងជំនឿសាសនា ដូចនេះយើងទាំងអស់គ្នាត្រូវតែរួមគ្នាការពារសន្តិភាពនេះឲ្យបានជាងមិនត្រូវជឿទៅលើការញុះញង់របស់ជនអាក្រតិណាមួយឡើយ ស្ថិតក្នុងឱកាសនោះដែរលោកជំទាវលឹមហួនកងណែមក្នុងក្រមការងារបាននាំយកអំណោយដ៏ថ្លៃថ្លារបស់សម្តេចវិបុលសេនាភក្តីសៃឈុំមកឧបត្ថម្ភដល់ប្រជាពលរដ្ឋដែលបានចូលរួមទាំងពេលព្រឹកនិងពេលរសៀលចំនួន400នាក់ក្នុងម្នាក់ៗទទួលបានសារុង1គ្រណាត់កាត់អាវ1ដុំក្រមអា1និងថវិកាម្នាក់ៗ10,000រៀលដែលអំណោយខាងលើនេះរួមមានអំណោយរបស់សម្តេចវិបុលសេនាភក្តីសៃឈុំមានសាច់គ្រណាត់កាត់ខោអាវ400កំភេសារុងចំនួន400ក្រមអា400 លោកខៅអាឡាជា20កំទេសរុបថាវិការអស់ចំនួន27លាន850000រៀលជាមួយនឹងឯកឧត្តមអៀងសុផល្លៃត2លានរៀលលោកចំទៀវលឹមហួនកងណែមចំនួន4លានរៀល លោកជំទាវហ៊ុនសីណាតឧបត្ថម្ភប្រេងខ្យល់377ដបស្មើនឹងឧបធាវិការ1លានរៀលលោកជំទាវសៀមសេងហានប៉ែនអៀនឧបត្ថម្ភធាវិការ700,000រៀលលោកជំទាវយិនផាននី1លានរៀលលោកជំទាវជៀវកេង800,000រៀលលោកអែលវណ្ណរិទ្ធ200,000រៀលលោកជំទាវហុលសារ៉េត100ដុល្លារលោកជំទាវឆៃណយ100ដុល្លារលោកជំទាវសៀងចាន់ហេង100ដុល្លារ